ែកងរថយន្តធុនយាកមកមួយភាំងក្រឡាប់ត្រមេករងរបួសធ្ងន់ស្រាល4នាក់យ៉ាងហោចណាស់មនុស្ស4នាក់បានរងរបួសធ្ងន់ស្រាលក្នុងហេតុការណ៍ក្រឡាប់រថយន្តដឹកស្វាយកាលពីវេលាម៉ោង 4:30 នាទីទៀបភ្លឺឈានចូលថ្ងៃទី15វិច្ឆិកាម្សិលមិញនៅលើផ្លូវជាតិលេខ5ត្រង់ចំណុចភូមិអូតាមៀឃុំបឹងកន្ទួតស្រុកកកខេត្តពោធិ៍សាត់តាមការបញ្ជាក់ពីអាជ្ញាធរមូលដ្ឋានបានឲ្យដឹងថារថយន្តមួយគ្រឿងនោះម៉ាក Voiso ស្លាកលេខបាត់ដំបង 3A0791 បើកដោយតកងឈ្មោះញឹមថនភេទប្រុសអាយុ36ឆ្នាំរស់នៅភូមិទ្រមឃុំស្រែថ្មីស្រុករលាផ្អៀរួមដំណើរជាមួយនឹងគ្នា៣នាក់ទៀតក្នុងទិដៅពីការតលិចក្នុងល្បឿនលឿនលុះមកដល់ចំណុចកើតហេតុស្រាប់តែតកងងងុយមួយភាំងក៏រេចង្កូតត្រឡប់ផ្ងាជើងចាក់ផ្លែស្វាយពេញផ្លូវរងរបួសស្រាលទាំង4នាក់ក្រោយកាត់ហើយសមត្ថកិច្ចបានចុះអន្តរាគមន៍ដោយករណីគ្រោះថ្នាក់នេះពុំមានបង្កឲ្យនរណារងរបួសនោះខាងតកង់រថយន្តសុំការអនុញ្ញាតពីសមត្ថកិច្ចស្ទូចរថយន្តទៅដោយខ្លួនឯង